អ្នកនាំពាក្យថាកំពុងស៊ើបអង្កេតករណីស្ត្រីសម្រាលកូនរួចស្លាប់ខណៈកូនស្រីនិងគ្រួសារចង់បានការទទួលខុសត្រូវលើភាពខ្វះខាតនៃវិជ្ជាជីវៈក្នុងនាមជាគ្រូពេទ្យកូនស្រីទី3របស់សពស្ត្រីឈ្មោះច័ន្ទស្រីនុចដែលបានទទួលអនិច្ចកម្មក្រោយសម្រាលកូនរួចនៅមន្ទីរពេទ្យបង្អែកខេត្តបាត់ដំបងបានថ្លែងប្រាប់សារព័ត៌មាននៅព្រឹកថ្ងៃទី10ខែឧសភានេះថាខាងមន្ទីរពេទ្យបង្អែកខេត្តបាត់ដំបងបានត្រឹមចេញលិខិតចូលរួមមរណៈទុកជាមួយគ្រួសារនាងប៉ុន្តែមិនទទួលស្គាល់លើកំហុសឆ្គងវិជ្ជាជីវៈនៃក្រុមគ្រូពេទ្យបានធ្វើមកលើអ្នកជំងឺហើយបង្កឲ្យម្ដាយនាងរងគ្រោះរហូតដល់បាត់បង់ជីវិតនោះឡើយភាពគ្មានទំនួលខុសត្រូវបែបនេះអ្នកនាងនិងគ្រួសារមិនអាចទទួលយកបានទេអ្នកនាងថងកំហេងបានផ្ដល់បទសម្ភាសន៍តាមប្រអប់សារ Telegram ថាមន្ទីរពេទ្យបង្អែកខេត្តបាត់ដំបងបានចេញលិខិតចូលរួមមរណៈទុកមួយច្បាប់បង្ហោះជាសាធារណៈដោយបញ្ជាក់ពីមូលហេតុនៃជំងឺម្ដាយអ្នកនាងជាច្រើនក្នុងន័យថាម្ដាយអ្នកនាងស្លាប់ដោយសារពុលថ្លើមខ្លាំងក្លារហូតបន្តពុលដល់ខួរក្បាលទើបបណ្ដាលឲ្យបាត់បង់ជីវិតការរៀបរាប់របស់ខាងមន្ទីរពេទ្យបង្អែកខេត្តបាត់ដំបងអ្នកនាងទទួលយកបានចំពោះអាការៈរោគតាមជំនាញបច្ចេកទេសនៃក្រុមគ្រូពេទ្យប៉ុន្តែអ្វីដែលគ្រូសាសាច់ញាតិនិងរូបអ្នកនាងផ្ទាល់ទទួលយកមិនបានគឺការមិនទទួលស្គាល់កំហុសឆ្គងលើភាពខ្វះខាតនៃការទទួលខុសត្រូវលើអ្នកជំងឺអំឡុងពេលក្រុមគ្រូពេទ្យទាំងនោះបំពេញភារកិច្ចការងារនិងមានអាកប្បកិរិយាអសីលធម៌មកលើអ្នកជំងឺនិងអ្នកកំដរអ្នកជំងឺពុំមែនជាការចេញមកបញ្ជាក់រឿងរោគវិនិច្ឆ័យឡើយតើឯណាទៅជាទំនួលខុសត្រូវក្នុងនាមវិជ្ជាជីវៈជាគ្រូពេទ្យលោកសៀមមន្តិតអភិបាលរងនៃគណៈអភិបាលខេត្តបាត់ដំបងនិងជាមន្ត្រីនាំពាក្យបានមានប្រសាសន៍ប្រាប់សារព័ត៌មានជាថ្មីម្ដងទៀតនៅរសៀលថ្ងៃនេះដដែលថាចំពោះករណីខាងលើអាយដំអភិបាលខេត្តបានចាត់តាំងលោកតិនសាវុធអភិបាលរងខេត្តទទួលបន្ទុកកិច្ចការសុខាភិបាលដឹកនាំក្រុមការងារមន្ត្រីរដ្ឋបាលខេត្តចុះអង្កេតស្រាវជ្រាវលើករណីនេះបន្ទាន់ហើយជំវិញរឿងរ៉ាវខាងលើនេះយ៉ាងណាឬមានការរកឃើញកំហុសដោយការលើកឡើងរបស់ប្រជាពលរដ្ឋហើយមានការសម្រេចពីអាយដាមអត់បាល់ខេតយ៉ាងណាលោកនឹងជម្រាបជូននៅពេលក្រោយប៉ុន្តែភ្លាមៗខាងមន្ទីរពេទ្យបង្អែកខេត្តបាត់ដំបងបានចេញលិខិតចូលរួមរំលែកទុក្ខគ្រួសារសពហើយចំពោះចំណាត់ការនិងលទ្ធផលស្រាវជ្រាវផ្សេងៗគឺនឹងបញ្ជាក់ជូនលម្អិតនៅពេលក្រោយសូមបញ្ជាក់ថាទីពេទ្យបង្អែកខេត្តបាត់ដំបងបានចេញលិខិតចូលរួមរំលែកទុក្ខគ្រួសារសពមួយកាលពីយប់ថ្ងៃទី9ខែឧសភាដោយលើកឡើងថាការទទួលមរណភាពរបស់ស្ត្រីម្នាក់ឈ្មោះច័ន្ទស្រីនុចអាយុ43ឆ្នាំមានអាសយដ្ឋាននៅភូមិតាំស្បៃសង្កាត់ស្លាកែតក្រុងបាត់ដំបងកាលពីថ្ងៃទី30ខែមេសាឆ្នាំ2024វេលាម៉ោង 12:30 នាទីនៅក្នុងមន្ទីរពេទ្យបង្អែកខេត្តបាត់ដំបងគឺបណ្ដាលមកពីស្ត្រីរងគ្រោះមានផ្ទៃពោះ8ខែត្រីបានសម្រាលកូនប្រុសទម្ងន់2.9 គីឡូក្រាមមានអាការៈឈឺក្បាលនិងថប់ដង្ហើមហើមជើងទាំងសងខាងគ្រូពេទ្យព្យាបាលបានពិនិត្យឃើញថាស្ត្រីខាងលើស្ថិតក្នុងស្ថានភាពខ្សោយថ្លើមចុងក្រោយជំងឺទឹកនោមផ្អែមធ្ងន់ធ្ងរខ្សោយទម្រងនោមចុងក្រោយនិងមានផ្ទៃពោះចំនួន7ដងកូន1រលូតសម្រាប់ចុងក្រោយជាកូនទី6នៅចំពោះមុខស្ថានភាពបែបនេះក្រុមការងារបានខិតខំព្យាយាមដោយអសតនិងមធ្យោបាយបច្ចេកទេសវិទ្យាសាស្ត្រដោយកិច្ចខិតខំប្រឹងប្រែងសង្គ្រោះជីវិតតែជាអកុសលស្ត្រីជាអ្នកជំងឺបានទទួលមរណភាពនៅវេលាម៉ោង 12:30 នាទីថ្ងៃទី30ខែមេសាឆ្នាំ2024នៅក្នុងផ្នែកសង្គ្រោះបន្ទាន់ជំងឺទូទៅនៃមន្ទីរពេទ្យបង្អែកខេត្តបាត់ដំបងដោយរោគវិនិច្ឆ័យការពុលថ្លើមខ្លាំងក្លាបណ្ដាលឲ្យពុលដល់ខួរក្បាលនិងជំងឺខ្សោយថ្លើមរួមនឹងខ្សោយទម្រងនោមចុងក្រោយក្រុមការងារក៏ដូចជាថ្នាក់ដឹកនាំមន្ទីរពេទ្យសូមថ្លែងអំណរគុណដល់ក្រុមគ្រួសារនៃសពចំពោះការយកយល់អធិស្ឋាននិងយល់ច្បាស់អំពីស្ថានភាពអ្នកជំងឺក្រុមហ៊ុន AAP គ្រប់យើងខ្ញុំមានកត់គុំប្រព័ន្ធធានារស្តុកទំនិញឡានលើកទំនិញកំណត់ជួរកន្ត្រកជួររទេះអូសទំនិញធ្នើម៉ាតរទេះអូសទំនិញក្នុងម៉ាតត្រង់សំណាញ់ជ
ញ្ជីងថ្លឹងរថយន្តជញ្ជីង Digital គ្រប់ប្រភេទរួមទាំងមានការធានាសេវាកម្មជួសជុលនិងថែទាំជាសកម្មគីឡូជញ្ជីងផងដែរដែលមានអាជ្ញាប័ណ្ណនិងមានការទទួលស្គាល់ពីវិជ្ជាមណ្ឌលមេត្រាសាស្ត្រជាតិទទួលរើផ្លាស់ប្ដូរទីតាំងនិងដំឡើងជញ្ជីងរថយន្តព្រមទាំងមានជំនាញរៀបចំឃ្លាំងស្តុកទំនិញឲ្យមានរបៀបរៀបរយស្អាតនិងត្រឹមត្រូវតាមស្តង់ដារ The Meet មកពិសោធន៍ជាង20ឆ្នាំបញ្ជាក់ក្រុមហ៊ុនយើងខ្ញុំមានសេវាកម្មប្រឹក្សាយោបល់និងមានបុគ្គលិកជំនាញចុះទៅវាស់វែងដល់ទីតាំងអតិថិជននិងគូប្លង់បានច្បាស់លាស់ជូនអតិថិជនដោយមិនគិតថ្លៃតាមទីផងសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទដែលមានខាងក្នុងវីដេអូសូមអរគុណ